ពុកម៉ែបងប្អូនអើយមកលេងសៀមរាបអត់នេះសៀមរាបយើងខ្ញុំមកដល់នៅបឹងអេជាស្រ័យបឹងឯងមកស្រះបាទស្រះស្រង់អេមានប្រវត្តិស្រះស្រង់ប៉ុណ្ណាណីហៅឈ្មោះស្រះស្រង់អត់ត្រូវបងប្អូនមានកន្លែងតំបន់ទេសចរច្រើនបាទយើងទេសចរយើងច្រើនក្រោយខ្នងខ្ញុំនេះស្រះស្រង់ហើយបាទបងប្អូនបាទទឹកមើលទៅថ្លាឆ្វេងគួរឲ្យចង់ចោះមួយឲ្យត្រជាក់ល្អណាស់មើលទៅនេះបាទបងប្អូននេះស្រះស្រង់បងប្អូនផ្លូវស្រះស្រង់ត្រង់មកទឹកដីក្រុងអង្គរយើងបាទទឹកដីសៀមរាបទឹកស្អាតណាស់បងប្អូនអើយមើលគួរចង់ចោះងូតណាចោះងូតទឹកហើយត្រជាក់ចោះលើហើយទេសភាពស្អាតណាស់បងប្អូនមកសៀមរាបកុំភ្លេចមកលេងនៅស្រះស្រង់ផងបងប្អូនគុណជំរាបលា។